ស្នេហានិងនឹករលឹកពីទីក្រុងហ្វីឡាដែលហ្វីយ៉ារដ្ឋប៉ិនសេវនីយ៉ាសហរដ្ឋអាមេរិកថ្ងៃនេះជាថ្ងៃទី9សីហាឆ្នាំ2019ថ្ងៃនេះផងដែរខ្ញុំសូមផ្សាយជូនដំណឹងថាខ្ញុំមានបំណងនឹងរៀបចំបង្រៀនវិជ្ជាត្រាដឹងសកលនៅពេលខាងមុខនេះតាមបណ្ដាញប្រព័ន្ធអង្គការណែនក្នុងប្រូក្រាម Zoom បាទតាមរយៈប្រូក្រាមបច្ចេកទេសដ៏ទំនើប Zoom មួយនេះការសិក្សាបង្រៀនរបស់ខ្ញុំប្រព្រឹត្តទៅមានប្រសិទ្ធភាពជាងការបង្រៀនមុនពីព្រោះថាបើអ្នកចូលមុនតាមរយៈប្រូក្រាម Zoom នេះគឺអ្នកហាក់ដូចជាមកអង្គុយស្ដាប់ខ្ញុំបង្រៀនដល់ផ្ទាល់មើលមុខគ្នាដល់ផ្ទាល់ហាក់ដូចជានៅក្នុងថ្នាក់តែមួយទោះបីអ្នកថត់នៅទីណាក៏ដោយនៅលើពិភពលោកនេះចំណុចទី2អ្នកអាចនឹងនិយាយឆ្លើយឆ្លងលើកជាសំណួរសួរខ្ញុំភ្លាមៗពុំបាច់រង់ចាំណាឲ្យតែត្រូវការសួរទី3អ្នកនឹងបានទទួលនៅឯកសារជាសម្លេងទទួលនៅឯកសារជាសំណេររបស់ខ្ញុំផ្ទាល់និងរូបភាពផ្សេងៗហើយឯកសារទាំងនោះនឹងមាននៅក្នុងដៃអ្នកអាចនឹងថតចម្លងយកទៅទុកដាក់ប្រើស្រាវជ្រាវផ្ទាល់តែម្ដងបើលោកអ្នកមានបំណងចង់ចូលរួមមកវិញរៀនវិជ្ជាត្រាដឹងសកលឲ្យបានគ្រប់ជ្រុងជ្រោយអំពីរូបខ្ញុំផ្ទាល់ my chan សំណុំនៅពេលខាងមុខដល់ក្រោយនេះសូមលោកអ្នកតាក់ទងមកលោក Henry Hien HENRY HEANG បាទលោក Henry Hien ជានាយកណាអង្គការរូបមន្តវិជ្ជាអង្គការរូបមន្តជីវិតឯកតកម្មសប្តាហ៍នេះលោកមានទីស្នាក់ការនៅរដ្ឋកាលីហ្វ័រញ៉ា Long Beach តាមរយៈសាលារៀនអនឡាញក្នុងបច្ចេកទេស Zoom មួយនេះលោក Henry Hien បាននឹងកំពុងតែជួយបណ្ដុះបណ្ដាលសិស្សខ្មែរយើងមួយចំនួនពីទូទាំងពិភពលោកពីប្រទេសសហរដ្ឋអាមេរិកពីកូរ៉េខាងត្បូងពីកម្ពុជានិងទីកន្លែងផ្សេងទៀតលោកកំពុងតែសកម្មបង្រៀនសិស្សខ្មែរជាភាសាអង់គ្លេស
រាល់ថ្ងៃអាទិត្យគឺម៉ោង8យប់ម៉ោងនៅស្រុកខ្មែរហើយថែមពីលើនេះទៀតលោកក៏កំពុងតែសកម្មបណ្ដុះបណ្ដាលសិស្សខ្មែរក្នុងជំនាញហេរ៉ាញ់វត្ថុពិភពលោកថែមទៀតសូមបញ្ជាក់ថាការបង្រៀននេះគឺថាឥតគិតថ្លៃទេហើយតែម្យ៉ាងគឺអ្នកត្រូវតែមានទូរស័ព្ទឬក៏មានកុំព្យូទ័រសម្រាប់តាក់ទងតាមអ៊ីនធឺណិតបានបើអ្នកមានបំណងចង់សិក្សាអំពីវិជ្ជាត្រដឹងសកលណែអំពីខ្ញុំនៅពេលខាងមុខនេះសូមតាក់ទងមកលោក Henry Hien HENRY HEANG បាទឈ្មោះនេះគឺឈ្មោះរបស់លោកនៅក្នុង Facebook និង Messenger លោកអាចនឹងរកឈ្មោះលោកនៅក្នុង Facebook ឬក៏ Messenger តាក់ទងមកក៏បានឬមួយក៏លោកមាន email heang101@gmail.com បាទខ្ញុំអានម្ដងទៀត heang101@gmail.com បាទបើសិនជាលោកអ្នកតាក់ទងជាមួយនឹងលោក Henry Hien បានហើយលោក Henry Hien លោកនឹងជួយណែនាំឲ្យលោកអាចនឹងចូលទៅក្នុង program Zoom នេះបានដោយងាយណាដោយងាយហើយលោកនឹងបានសម្រួលខ្លួននៅក្នុងថ្នាក់រៀនតែម្ដងបាទហើយថែមពីលើនេះទៀតបើលោកមិនច្បាស់ក្នុងការសរសេរសូមលោកអ្នកមើលទៅខាងក្រោមសំឡេងនៅក្នុង YouTube នេះខ្ញុំនឹងសរសេរឈ្មោះលោក Henry Hien ព្រមទាំងអាសយដ្ឋានបានច្បាស់លាស់សូមលោកអ្នកមើលទៅខាងក្រោមនឹងឃើញហើយបាទសូមលោកអ្នកទទួលនៅសេចក្តីសុខសន្តិភាពគ្រប់ប្រការអំពីខ្ញុំសូមអរគុណនិងជម្រាបលាបងប្អូនគ្រប់គ្រងព្រមព្រៀងទើបតែរីកលូតលាស់ដូច
ជាទេពេញក្រមងពំរងកូឡាក្នុងពេញបនចេញរៀងសងថាថ្ងៃទីណាក៏សបាយទីក្រុងភ្នំពេញទេសនាទីក្រុងភ្នំពេញទេសនាទីក្រុង